ហាត់ផងហឹមដើមឆេកមកល្អហឹមឆេកហឹមនេះដាក់ក្រាស់តិចទៅក៏វាខូចវាជួមឆេកវាផ្ញើគេទាំងពេញទៀតអពុយយើងពុតបោះស័ក្តិនេះទិដ្ឋភាពជើងកំពុងថតរីចំមកដល់ចង្ការជែកនៅលើកំពូលភ្នំចេញពីភូមិកតេះមកខាងជើងវិញហើយនៅលើកំពូលភ្នំវាលក្បែរភ្នំវាលក្បែរភ្នំខ្នងសាខ្នងធ្វើនោះតំបន់ណាហើយយើងមកទឹះខាងជើងអ្នកស្រុកជែកទិញជែកផ្ញើហើយបងប្អូនយើងមកបុណ្យវត្តអលកងជើងនៅថ្ងៃទី14ខែទឹកយើងខែ7 2022នេះឆ្លាតដល់ហើយថ្ងៃនេះយើងមកកាក់មុនយើងរៀបចំដើរផ្ដើរហើយយើងបានច្រើនតិចដើម្បីផ្ញើបងប្អូនយើងទៅភ្នំពេញព្រោះនេះទិដ្ឋភាពយើងរៀបចំចែករំលែកម្នាក់មួយស្ទង២ស្ទងអីទៅតាមក្រុមឡានមួយមួយហើយយើងរៀបចំណែអ្នកឡើងឡើងរៀបចំទូកថានៅលើ3ស្ទងទៀតណាមានមហាចង្ការអាចង្ការគេដើមជ័យអោបជុំវិញល្អដីល្អហ្មងដីជីជាតិរបស់គេហើយធម្មជាតិអ្នកស្រុកអ្នកភូមិកតេះឥឡូវទៅយើងមើលទៀតអើយបើមានសយងអីកាប់ប្រើប្រើទៀតទៅអាចាស់ហើយយើងទិញច្រើនណាយើងទិញច្រើនបានគ្រប់គ្នាមក10 20ឡានអញ្ចឹងយើងដាក់គ្រប់មកតែយើងដើរមើលបន្តិចបងនោះតាមគេទៅតោះណែនណែនដើរជាមួយគេគេកាប់កន្លែងណាយើងលីមកហ្នឹងតោះដើរផុតឬមានផ្លែទរេនមានផ្លែស្អីមានត្បែកឬស្អីដើរមើលទៀតទៅមិនមានជែកទេច្រើនណាយោយោបងស៊ីយោអ្នកសិទ្ធិភាពជាការអ្នកស្រុកល្អណាស់ជ័យសិទ្ធិភាពដើរមិនជុំទេបងមុខដូចស្មោចមុខច្បាស់មុខអា
ទស្សនភាព